ឧបត្ថម្ភដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិស្មាតជីវិតរស់រវើក Boom សូមស្វាគមន៍ក្រុមបាយទី 1 តើប្រាសាទស្នឹងស្ថិតនៅក្នុងខេត្តណាក្របាយទី 1 ទឹកប្រាក់ 1 លានរៀល បងមានពេល 1 នាទី សូមចាប់ផ្ដើមកាត់ចម្លើយខុសចោល បងកាត់ចម្លើយ ពណ៌ខៀវ គឺបងកាត់ខេត្តតាកែវចោល អូខេ ជូនពរសំណាងល្អបងណា តន្ត្រី អបសាទរ បាទ សូមបន្ត បងកាត់ខេត្តកណ្ដាល កំពង់ធំ ឬបាត់ដំបង បាទបងអាយមើលទៅខាងមុខក៏បានមានខេត្តកណ្ដាលកំពង់ធំនិងបាត់ដំបងបងកាត់ខេត្តកំពង់ធំបាទពណ៌ក្រហមគឺខេត្តកំពង់ធំត្រឹមត្រូវអបសាទរបាទនៅសល់តែ២ខេត្តទេរវាងខេត្តកណ្ដាលនិងខេត្តបាត់ដំបងតើបងសម្រេចចិត្តកាត់មួយណាកាត់ពោធិ៍លឿងខេត្តកណ្ដាល តើប្រកាសទេប្រាសាទស្នឹងនៅស្រុកកំណើតរបស់បងបងកាត់វឹបគាត់អ្នកស្រុកបាត់ដំបងបើសិនបើគាត់ទេខុសប្រហែលជាម្ដងធ្វើម៉េចទេទូអត់អបអសាទរយ៉ាអបអសាទររស្រីបងស្រីចំណានបានដោះក្របីទី 1 បានសម្រេចនៅពេលនេះបងស្រីមានទឹកប្រាក់ចំនួន1លានរៀល អបអរសាទរបងបើទោះបីជាអំបញ្ញមិញរៀងភ័យបន្តិចរៀងត្រាប់បងបន្តិចប៉ុន្តែគឺបងស្រីអាចធ្វើបានសម្រេច